បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ពុកម៉ែបងប្អូនដែលចង់បានមេស្គួយមេស្គួយនេះពងឯពុកម៉ែបងប្អូនពងមួយមួយឯមេនេះពុកម៉ែបងប្អូនចង់បានមេស្គួយយកទៅធ្វើមេពូជហ្នឹងហើយមេនេះគឺពេញពងឯពុកម៉ែបងប្អូនយកទៅតាកន្លះខែពងឯពុកម៉ែបងប្អូនឥឡូវវាធ្លាក់ពងមួយមួយពុកម៉ែបងប្អូនមេធ្លាក់គូតស្រាប់ហ្នឹងហើយអាយុវាច្រើនណាចឹងសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការអាចទំនាក់ទំនងមកខាងកសិដ្ឋានមន់ស្រែហុងដាលីបានដែលមានទីតាំងនៅភូមិរូងឃុំរំចង់ស្រុកសំរោងខេត្តតាកែវពុកម៉ែបងប្អូនដោយពុកម៉ែបងប្អូនឃើញនៅក្នុងវីដេអូនេះចឹងគឺមេធ្លាក់ពងមួយមួយពុកម៉ែបងប្អូនហ្នឹងហើយចឹងពុកម៉ែបងប្អូនដែលចង់បានមេអាយុច្រើនឆាប់បានផលអាចទំនាក់ទំនងមកបានមេនេះគឺមាន20មេពុកម៉ែបងប្អូនហ្នឹងហើយមេស្គួយនេះ20មេចឹងដូចពុកម៉ែបងប្អូនឃើញចឹងហ្នឹងហើយគឺធ្លាក់ពងមួយមួយពុកម៉ែបងប្អូនចឹងសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការអាចទំនាក់ទំនងមកខាងកសិដ្ឋានមន់ស្រែហុងដាលីបានមេនេះគឺមានចំនួន20មេពុកម៉ែបងប្អូន20ក្បាលចឹងបើពុកម៉ែបងប្អូនដែលត្រូវការអាចទំនាក់ទំនងមកខាងកសិដ្ឋានមន់ស្រែហុងដាលីបានដែលមានទីតាំងនៅភូមិរូងឃុំរំចង់ស្រុកសំរោងខេត្តតាកែវគឺស្អាតស្អាតពុកម៉ែបងប្អូននេះខ្ពស់ស្អាតស្អាតណាមេហ្នឹងហើយពុកម៉ែបងប្អូនចឹងសូមណែនាំថ្នាំនេះពពួកព្យាបាលពុកម៉ែបងប្អូនបកែព្យាបាលបកែទៅលើមន់ផ្ដាសាយផ្លូវដង្ហើមរួញកធ្លាក់ស្លាបអត់លលេកេហើមមុខហើមភ្នែកពុកម៉ែបងប្អូនពុកម៉ែបងប្អូនដែលមានបញ្ហាមន់កំពុងតែឈឺក្នុងទ្រុងអាចសាកល្បងប្រើថ្នាំឈុតណាសាមិញនេះបានពុកម៉ែបងប្អូនបកែទៅលើមន់ផ្ដាសាយផ្លូវដង្ហើមរួញកធ្លាក់ស្លាបអត់លលេកេហ្នឹងគឺព្យាបាលបាត់លឿនពុកម៉ែបងប្អូនចឹងពុកម៉ែបងប្អូនដែលត្រូវការអាចទំនាក់ទំនងមកខាងកសិដ្ឋានមន់ស្រែហុងដាលីតាមរយៈលេខទូរស័ព្ទនៅលើអេក្រង់នឹងបាន។